បាទអូខេអញ្ចឹងបងប្អូនទាំងអស់គ្នាយើងចូលដល់មេរៀនរបស់យើងថ្ងៃនេះគាត់ណាអញ្ចឹងថ្ងៃនេះលោកគ្រូនឹងលើកពីចំណុចនេះមកបង្ហាញបងប្អូនហើយទាំងអស់គ្នាយើងចាប់ផ្ដើមមើលមេរៀនហើយអានមេរៀនមួយទាំងអស់គ្នាប៉ុណ្ណាតោះវិធីសាស្ត្រទំព័រទី103ដល់104 Science page 103 to 104ចំពោះ5ម៉ាស៊ីនងាយនិងអគ្គិសនី Chapter 5 EC machine and electricity មេរៀនទី15អគ្គិសនីគឺមេរៀនតប៉ុណ្ណាមេរៀនចាស់របស់យើងទេគឺនេះគឺចំណុចតរបស់យើង Lesson 15 electricity បាទអញ្ចឹងគឺយើងចូលចំណុចរបស់យើងនៅត្រូវសិក្សាប៉ុណ្ណា 15.6 ឬយើងអាចនិយាយថាចំណុចទី6នេះការប្រើប្រាស់អង្គធាតុចម្លងនិង isolant អគ្គិសនីកន្លែងនេះគឺពាក្យគូសរសេរអត្ថបទប៉ុណ្ណាគឺគូសរសេរកាត់គឺពាក្យអគ្គិសនីនេះគាត់ណាចឹងទាំងអស់គ្នាកន្លែងនេះគឺអគ្គិសនីក្នុងអត់មានចម្ងល់អីគឺអគ្គិសនីនេះ using conductor and insulator 15.7 circuit តជាសេរីនិង circuit តជាផ្នែក series and parallel circuit លោកគ្រូលើកចំណុចកមកបងប្អូនសិក្សា circuit ដែលមានជាក់មេតាអគ្គិសនីតជាសេរីនិងជាផ្នែកអូខេអញ្ចឹងលោកគ្រូនឹងបង្ហាញបងប្អូននៅពីចំណុចនេះហើយចំណុចនេះផងដែរលោកគ្រូនឹងលើកយកចំណុចកមួយទេតោះអញ្ចឹង16យើងអបាញ់មិញលោកគ្រូនឹងបញ្យល់ទៅលើចំណងជើងឲ្យបងប្អូនយល់បានខ្លះៗសិនណាការប្រើប្រាស់អង្គធាតុចម្លងនិង isolant អគ្គិសនីលោកគ្រូបានសួរអបាញ់មិញណាបានសួរមុនលោកគ្រូបិទចំណងជើងលោកគ្រូបានសួរថាកូនទាំងអស់គ្នាដឹងពីអង្គធាតុចម្លងនិង isolant ហើយតើបងប្អូនទាំងអស់គ្នាដឹងទេថាយើងយកអង្គធាតុចម្លងនិង isolant ទៅប្រើក្នុងអគ្គិសនីយ៉ាងដូចម្តេចទេកូនបាទអញ្ចឹងអបាញ់មិញឆ្លើយបានត្រឹមត្រូវទាំងអស់គ្នាគឺលើកយកខ្សែចម្លងមកជាឧបករណ៍ឧទាហរណ៍ជាខ្សែចម្លងឬមួយពីហៅថាខ្សែភ្លើងខ្ញុំឧទាហរណ៍អបាញ់មិញអញ្ចឹងតើខ្សែចម្លងឬទៅគេហៅថាខ្សែភ្លើងហ្នឹងគេលើកយកមកប្រើប្រាស់នៅក្នុងអគ្គិសនីដូចមិនទៅហើយយើងចង់ដឹងថាការប្រើប្រាស់វាយ៉ាងដូចម្តេចអញ្ចឹងលោកគ្រូសូមលាក់នេះសិនហើយដើម្បីឲ្យកាន់តែច្បាស់លោកគ្រូនឹងមានពីកលឹះមួយចំនួនឲ្យបងប្អូនទាំងអស់គ្នាសិក្សាដើម្បីឲ្យមេរៀនរបស់យើងកាន់តែច្បាស់លាស់តាមទៀតអូខេបាទអញ្ចឹងបងប្អូនទាំងអស់គ្នាយើងចូលមកកាន់ការយល់ពីកលឹះមួយគ្រូទាំងអស់គ្នាប៉ុណ្ណាអញ្ចឹងអានមួយគ្រូបាទបញ្យល់ពីកលឹះទី1បង្គោលណាពីជានាមឈើឬលោហៈជាគោលសម្រាប់ដាំជាគោលសម្រាប់ដាំគេហៅថាគោលណាឧទាហរណ៍បង្គោលឆ្នាប់ចរន្តបង្គោលឆ្នាប់ចរន្តឬមកយើងអាចនិយាយថាបង្គោលសម្រាប់ភ្ជាប់ចរន្តតើបានទេឆ្នាប់គឺភ្ជាប់ណាភ្ជាប់ចរន្តទី2គុំណាពីកិរិយាធ្វើឲ្យរួមគ្នាឧទាហរណ៍គាត់កំពុងគុំរូបណាយើងមួយក៏ខ្លួនអាចយកឧទាហរណ៍ផ្សេងនឹងទៀតក៏បានដែរអូខេគាត់តើពេលទី3ឬដាក់ពាក្យកិរិយាបញ្ចេញពន្លឺឧទាហរណ៍អំពូលឆេះភ្លឺអំពូលឆេះភ្លឺតែយើងហៅថាពីភ្លឺមកណាគឺនេះឧទាហរណ៍មកអំពូលឆេះភ្លឺទី4ខ្សោយដាក់ពាក្យគុណនាមដែលមានកម្លាំងតិចឧទាហរណ៍អំពូលឆេះភ្លឺខ្សោយកូនធ្លាប់ចំណាំមើលនៅពេលដែលនៅផ្ទះយើងនៅពេលដែលភ្លើងនេះខ្សោយប៉ុណ្ណាឬមួយគេហៅថាកម្លាំងកអគិសនីចូលកខ្សោយភ្លើងយើងភ្លើងវាខ្សោយត្រង់គាត់ឃើញគាត់បាទអញ្ចឹងគឺគ្រូលើកឧទាហរណ៍នេះគឺអំពូលភ្លើងសំដៅគឺអំពូលឆេះភ្លើងខ្សោយឆេះភ្លើងដែរមិនតែខ្សោយប៉ុណ្ណាទី5ស្រោបពីកិរិយាផ្អោបពាសពីខាងក្រៅណាផ្អោបពាសពីខាងក្រៅឧទាហរណ៍ខ្សែចម្លងស្រោបផ្លាស្ទិកខ្សែចម្លងស្រោបផ្លាស្ទិកពាក្យចុងក្រោយទី6ដុំណាពាក្យជានាមបំណែកភាគឬបែកណាឧទាហរណ៍ថ្មពិល1ដុំថ្មពិល2ដុំថ្មពិល3ដុំគឺតាមអ្វីដែលកូនឧទាហរណ៍ខ្លួនឯងបន្ថែមខ្លួនឯងណាតើបានទេកូនអូខេអញ្ចឹងយើងចូលទៅកាន់មេរៀនជាមួយគ្រូទាំងអស់គ្នាមេរៀនរបស់យើងគឺចំណុចទី1ការប្រើប្រាស់សំដៅគឺចំណុចទី6ដែលយើងតហ្នឹងការប្រើប្រាស់អង្គធាតុចម្លងអគ្គិសនីនិង isolant អគ្គិសនីយើងប្រើប្រាស់ដូចនេះបាទ using conductor and insulator អញ្ចឹងទាំងអស់គ្នាយើងបញ្ចប់ពីកន្លឹះហើយយើងចូលមេរៀនរបស់យើងគឺកងនេះយើងលើកសិភៅហ្នឹងសិភៅវិទ្យាសាស្ត្រណា
สิบเพิ่มวิธีซักนะวิธีซักที่ประมวลว่าเยอะตรงป้อที่มวยลอยใบนะจำนวนที่ประมวยการปราบปรามเอาเทียนจำลองนั่งอิสลามอักิสนีตัดจังยิงอ่านออกในมือกูกันนะเกี่ยวเอาเทียนจำลองนั่งอิสลามอักิสนีtừ ปราบปรามน้องอุปกรณ์อักิสนีได้ละกูปานเลือกโยมมันเอาไว้tới mình làกูเลือกtới mìnhคนបាទសូមលាក់ឌីសិនអង្គធាតុចម្លងអគ្គិសនីដូចជាទង់ដែងអាលុយមីញ៉ូមបាទចុចនេះគឺមានបន្តនេះគាត់ណាគេអាចយកវាទៅធ្វើខ្សែចម្លងចរន្តអគ្គិសនីបាទនេះកន្លែងដែលគ្រូបានបង្ហាញប្រាប់អត់ទាំងអស់គ្នាបានលើកឧទាហរណ៍ប្រាប់លោកគ្រូមិញគឺថាយកខ្សែចម្លងឬមួយគេហៅថាខ្សែភ្លើងមកណាអញ្ចឹងគេយកទៅធ្វើជាខ្សែចម្លងចរន្តអគ្គិសនីខ្សែចម្លងចរន្តអគ្គិសនីគឺភ្ជាប់ចរន្តពីកន្លែងមួយទៅកន្លែងមួយទៀតណាមើលរីឯអ៊ីសូឡង់អគ្គិសនីចម្លងសំដៅបើកកញ្ចក់អង្គធាតុមិនចម្លងអគ្គិសនីដូចជាជ័រផ្លាស្ទិកគេយកវាទៅស្រោបលើខ្សែចម្លងអគ្គិសនីដើម្បីការពារការឆ្លងចរន្តអគ្គិសនីដែលអាចបង្កមានគ្រោះថ្នាក់ដូចជាការឆក់ចរន្តអគ្គិសនីបាទការឆ្លងភ្លើងជាដើមអញ្ចឹងនៅពេលដែលយើងมันមានស្រោបពីលើទេអញ្ចឹងដូចជាយើងទៅប៉ះចរន្តអគ្គិសនីផ្ទាល់អញ្ចឹងនៅពេលដែលយើងប៉ះផ្ទាល់អាចធ្វើឲ្យយើងមានគ្រោះថ្នាក់បើលោកគ្រូប្រើប្រាស់ជាមួយថ្មពិលនេះអត់មានបញ្ហាទេគាត់ណាប៉ុន្តែបើសិនជាយើងប៉ះខ្សែភ្លើងដែលប្រើប្រាស់នៅសប្តាហ៍ថ្ងៃទៅផ្ទះរបស់យើងប៉ះហើយអាចមានគ្រោះថ្នាក់ដល់យើងអញ្ចឹងបងប្អូនយើងត្រូវប្រុងប្រយ័ត្នបងប្អូនណាអញ្ចឹងយើងរៀនមេរៀននេះហើយយើងដឹងពីការការពារខ្លួនកុំឲ្យមានគ្រោះថ្នាក់ក្នុងដែរអូខេអញ្ចឹងចូលមកដល់រូបតែម្ដងលោកគ្រូនឹងបង្ហាញឲ្យយើងរូបអ្វីទេគាត់មានដឹងទេបាទនេះមិនមែនជារូបទេគឺជាខ្សែភ្លើងផ្ទាល់ដែលខ្សែភ្លើងឬមួយគេហៅថាខ្សែចម្លងប៉ុណ្ណាអញ្ចឹងគ្រូលើកមកឲ្យទាំងអស់គ្នាមើលឃើញច្បាស់ទេឃើញច្បាស់ហើយបាទខ្សែភ្លើងឬមួយគេហៅថាខ្សែចម្លងណាមិនទៅគ្រូលើកយកមកបង្ហាញអញ្ចឹងគាត់ដឹងថានៅក្នុងនេះគេហៅថាអ្វីគាត់នេះគឺគេហៅថាទង់ដែងគឺប្រើសម្រាប់ចម្លងចរន្តអគ្គិសនីប៉ុណ្ណាហើយសារវាមានការចម្លងល្អបានល្អប៉ុណ្ណាអញ្ចឹងខាងក្នុងនេះគេហៅថាទង់ដែងហើយវាសម្រាប់ចម្លងចរន្តអគ្គិសនីណាចុះខាងក្រៅវិញពណ៌ក្រហមហ្នឹងគេពណ៌ក្រហមបាទអញ្ចឹងប្រភេទខ្សែភ្លើងគេមានច្រើនប្រភេទខុសគ្នាអញ្ចឹងគ្រូលើកយកថ្ងៃនេះគឺប្រភេទខ្សែភ្លើងអញ្ចឹងគាត់មើលអីគេគាត់គឺជ័រឬមកយើងហៅថាផ្លាស្ទិកជ័រឬផ្លាស្ទិកវាមានតួនាទីធ្វើម៉េចទេគាត់តួនាទីយកវាយើងអានបាញ់មិញគាត់គឺយើងបានដឹងហើយថាវាមិនចម្លងចរន្តអគ្គិសនីទេហើយមិនបានគេយកវាមកស្រាវខាងក្រៅសោដើម្បីអីគាត់ស្រាវដើម្បីការពារកុំឲ្យយើងប៉ះវាចឹងទៅដល់ពេលដែលមានចរន្តអគ្គិសនីឆ្លងកាត់កុំឲ្យយើងមានគ្រោះថ្នាក់ប៉ុណ្ណាដូចជាការគ្រោះថ្នាក់ដោយការឆ្លងចរន្តអគ្គិសនីប៉ះមកយើងគឺឆក់ឬមួយក៏អាចខ្សែភ្លើងមានច្រើនហើយគាត់នៅតាមផ្ទះរបស់យើងគឺមានច្រើនមានកាយយើងអាចដាក់លើគ្នាទៅបើសិនជាអត់មានស្រោមអត់មានផ្លាស្ទិកស្រោមពីក្រៅទេវាអាចធ្វើឲ្យចរន្តអគ្គិសនីប៉ះចរន្តអគ្គិសនីអាចធ្វើឲ្យមានការពុះសេមួយក៏ការឆ្លងចរន្តអគ្គិសនីណាយើងឃើញវាច្រើនមានការពុះសេឆេះផ្ទះណាវាច្រើនមែនទែនអញ្ចឹងដោយសារការយូរទៅវាកកិតប៉ះគ្នាទៅអាចប៉ះចំកន្លែងណាដែលអត់មានស្រោមនេះអត់មានអ៊ីសូឡង់នេះធ្វើឲ្យប៉ះខ្សែភ្លើងវាឲ្យធ្វើឲ្យពុះសេហ្នឹងណាអូខេអញ្ចឹងយើងដឹងអស់គ្នាហើយគឺឧបករណ៍ឬមួយដែលគ្រូបានលើកតាំងពីដំបូងមកថាខ្សែភ្លើងនេះមិនបានគេថាវាមានទាំងចម្លងអង្គធាតុចម្លងអគ្គិសនីនិងអ៊ីសូឡង់បាទនេះឃើញទេគាត់គឺយកទៅប្រើប្រាស់នៅក្នុងឧបករណ៍អគ្គិសនីអញ្ចឹងខ្សែភ្លើងក៏ដើរតួនាទីក្នុងការដើរតួនាទីជាអង្គធាតុសំដៅគឺជាឧបករណ៍អគ្គិសនីផងដែរអានេះអីគាត់មិនទៅគ្រូនិយាយបាញ់មិញតុំជាម្ដងទៀតគេហៅថាតុងដែងគឺវាមានចម្លងអគ្គិសនីល្អគឺគេយកមកធ្វើជាខ្សែចម្លងបានគាត់តមកទៀតនេះគឺជ័រឬផ្លាស្ទិកគឺវាដែលគេយើងហៅកាត់ថាអង្គធាតុមិនចម្លងអគ្គិសនីឬអ៊ីសូឡង់ហ្នឹងគឺយកមកស្រោបខាងក្រៅឃើញទេគាត់ពីថាស្រោបខាងក្រៅខ្សែភ្លើងហ្នឹងគាត់ណាដើម្បីងាយស្រួលនៅពេលដែលយើងកាន់ឬក៏ផ្លាស់ទីខ្សែភ្លើងពីកន្លែងមួយទៅកន្លែងមួយអូខេតោះយើងចាប់ផ្ដើមចំណុចបន្តទៀត